បាទមុខម៉ោងនេះដែរគឺខ្ញុំធ្វើកាលពី15ឆ្នាំមុនបងប្អូនណាបាទខាងនេះគឺខ្ញុំយកមកចែករំលែកបងប្អូនយើងគឺមានឈ្មោះថាននងចំហុយខ្ទឹមសដែលគឺជាប្រភេទម្ហូបចិនកតាំងបាទយើងទៅមើលនៃការធ្វើទាំងអស់គ្នាបងប្អូនណាបាទបាទនៅក្នុងដៃខ្ញុំនេះគឺខ្ញុំមានននង5ផ្លែបងប្អូនគឺជាប្រភេទននងមូលណាបាទយើងសកសបោរួចហើយគឺយើងយកវាមកកាត់វាកង់កង់បងប្អូនមើលដូចខ្ញុំធ្វើអញ្ចឹងបាទប្រភេទម្ហូបនេះដែរគឺខ្ញុំធ្វើកាលពី15ឆ្នាំមុនបាទសង្ឃឹមថាបងប្អូនយើងប្រហែលជាភាគតិចណាបាទដែលធ្លាប់ញ៉ាំអញ្ចឹងណាបាទថ្ងៃនេះខ្ញុំក៏ចែករំលែកឲ្យបងប្អូនយើងធ្វើទាំងអស់គ្នាបាទរនោងយើងហាន់ហើយគឺយើងចាប់ផ្ដើមយកវាអង្គន់ចេញជាកាឡាការ៉ូអញ្ចឹងបងប្អូនណាអធិស្ឋានដោយសារតែខ្ញុំដាក់ទូរស័ព្ទឈរអញ្ចឹងវាលកើទៅវារៀងព្រាលណាបាទយើងកន់វាអញ្ចឹងមកបាទកន់វាមួយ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 ទល់ល្អអញ្ចឹងមកដើម្បីយើងធ្វើអញ្ចឹងឲ្យវាចូលជាតិបងប្អូនបើធ្វើអញ្ចឹងគឺរនោងវាអត់ចូលជាតិហើយវាអត់ងាយឆ្អិនទេបាទយើងធ្វើទល់ទៅអស់អញ្ចឹងមកបាទហើយបងប្អូនយើងបើសិនជាវីដេអូនេះមានប្រយោជន៍កុំភ្លេច share ទាំងអស់គ្នាផងបាទហើយកុំភ្លេច subscribe channel YouTube ព្រមនឹងជាវ TikTok ម្នាក់មួយផងបាទបន្ទាប់មកទៀតគឺយើងដាក់ជាមួយនឹងមីស៊ូដែលយើងត្រាប់នឹងលាងទឹករួចហើយបងប្អូនណាបាទក្រោយមកទៀតគឺយើងយកមីស៊ូមកដាក់គ្រឿងដែលដំបូងយើងដាក់ម្សៅស៊ុបបាទប៊ីចេងបាទយើងដាក់ម្សៅស៊ុបជាមួយនឹងប៊ីចេងបន្ទាប់មកស្ករបន្តិចមកបងប្អូនណាបាទហើយយើងដាក់ជាមួយនឹងប្រេងល្ងបាទបើសិនជាអត់ដាក់គឺវាអត់ឈ្ងុយបាទយើងមានទឹកស្អ៊ីវបាទជាមួយនឹងប្រេងខ្យងបាទគ្រឿងបន្ទាប់ផ្សំដើម្បីដាក់យកពណ៌បន្តិចមកបាទចុងក្រោយគឺខ្ទឹមសបងប្អូនណាបាទខ្ទឹមសយើងបំពងរួចហើយហ្នឹងបាទ OK បន្ទាប់មកគឺយើងត្រូវការពាក់ស្រោមដៃមួយច្បល់វាឲ្យវារលាយគ្រឿងបាទចូលជាមួយនឹងមីស៊ូដើម្បីយើងចំហុយទៅមីស៊ូក៏មានជាតិបាទដំណងក៏មានជាតិបាទចុងក្រោយគឺយើងប្រើម្សៅឆាបន្តិចបាទដើម្បីឲ្យវាស្អិតមីស៊ូហ្នឹងហើយបន្ទាប់ពីយើងប្រឡាក់គ្រឿងជាមួយមីស៊ូរួចរាល់ហើយបងប្អូនគឺយកមីស៊ូហ្នឹងមករៀបនៅលើចានបាទបងប្អូនណាបាទគឺខ្ញុំធ្វើនេះធ្វើបុគ្គលិកញ៉ាំពីរចានអញ្ចឹងខ្ញុំក៏ឆ្លៀតថតឲ្យបងប្អូនយើងបាទបងប្អូនយើងអ្នកដែលចូលចិត្តននងជាមួយមីស៊ូចំហុយអត់ខុសទេបាទតានីតែឆ្ងាញ់បាទក្រោយមកទៀតគឺយើងយកននងមកស្រុះទឹកបងប្អូនណាបើយើងអត់ស្រុះចំហុយអត់ងាយឆ្អិនទេបាទយើងប្រឡាក់គ្រឿងអត់ចូលតមកទៀតគឺស្រុះប្រហែលជា40%នៃននងចំអិនហ្នឹងគឺយើងយកមកត្រាំទឹកបានហើយបាទត្រាំឲ្យវាឡើងពណ៌ស្រស់អញ្ចឹងបាទបន្ទាប់មកទៀតគឺយើងយកននងមកដាក់គ្រឿងបងប្អូនបាទមានម្សៅស៊ុបបាទប៊ីចេងស្ករសបាទអំបិលបន្តិចមកបងប្អូនណាបាទជាមួយនឹងទឹកស៊ុបមាន់បាទគេហៅថាស៊ីស៊ឺហ្នឹងបាទហើយជាមួយនឹងម្រេចសបាទក្រៅមកទៀតគឺយើងត្រូវប្រើជាមួយនឹងប្រេងខ្យងបន្តិចបាទជាមួយនឹងខ្ទឹមសបាទខ្ទឹមសយើងស្រស់ហ្នឹងបាទបន្ទាប់ពីខ្ទឹមសស្រស់ហើយគឺយើងត្រូវការប្រើខ្ទឹមបំពងបន្តិចទៀតបាទជាមួយនឹងខ្ទឹមសដើម្បីយើងច្បល់ចូលគ្នាឲ្យវាឈ្ងុយបាទបន្ទាប់មកទៀតគឺយើងប្រើខ្លាញ់បងប្អូនយើងប្រើខ្លាញ់តិចមកបាទយើងចាប់ផ្ដើមច្បល់វាបាទច្បល់វារហូតដល់វារលាយគ្រឿងចូលជាមួយនឹងមីស៊ូអធិស្ឋានជាមួយនឹងនងល្អគឺយើងដាក់ម្សៅឆាបានបាទយើងដាក់ម្សៅឆាចូលបានយើងអាចយកចានមករៀបបានហើយបងប្អូនណាបាទបងប្អូនយើងឃើញខ្ញុំរៀបអញ្ចឹងបាទកន្លែងហ្នឹងគឺខ្ញុំសាវីដេអូលឿនបន្តិចដើម្បីយើងកុំសូវចំណាយពេលវេលាច្រើនពេកអញ្ចឹងណាបាទព្រោះអីបើយើងចំណាយពេលវេលាច្រើនយើងនិយាយច្រើនវាទៅខុសច្រើនបាទ OK បន្ទាប់ពីយើងរៀបហើយដែលខ្ទឹមសដែលសល់គឺយើងយកវាមករយរយបាទឥឡូវគឺយើងអាចបើកភ្លើងចំហុយបានទេបងប្អូនណាបាទដំណងនេះដែរគឺយើងចំហុយ4នាទីបងប្អូនដោយសារតែយើងស្រុះរួចហើយអញ្ចឹងបាទយើងស្រុះរួចហើយគឺវាចិត្តឆ្អិនហើយបាទ OK បន្ទាប់មកគឺយើងក្របបាទដោយសារតែដំណងរៀងខ្ពស់យើងក្របទៅវារៀងកល់ណាបងប្អូនណាបាទ OK បងប្អូនឥឡូវចំនួនវា5នាទីគឺរួចរាល់ហើយបាទវាប្រហែលជាឆ្អិនហើយបងប្អូនយើងបាទឥឡូវយើងចាប់ផ្ដើមបើកវាមើលមើលយើងយើងយកចង្កឹះកាយវាមើលថាតើវាឆ្អិនដែរឬទេបាទ OK អញ្ចឹងយើងឃើញថាននងហ្នឹងគឺវាឆ្អិនជាមួយនឹងមីស៊ូគឺឆ្អិនល្អហើយបងប្អូនណាបាទគឺយើងអាចឡើងបានហើយបងប្អូនឃើញនេះពណ៌ឡើងស្រស់ហ្មងបងប្អូនបាទ OK បងប្អូនឥឡូវគឺយើងអាចឡើងមកបានហើយបាទបន្តទៀតគឺយើងដាក់ស្លឹកខ្ទឹមបន្តិចបន្តិចហ្នឹងគឺរួចរាល់ហើយបងប្អូនណាបាទអត់ហ្នឹងហើយបងប្អូនណាវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេចែករំលែកដល់បងប្អូនយើងបាទគឺជាប្រភេទននងបាទចំហុយអឺខ្ទឹមសអបមីស៊ូអញ្ចឹងបងប្អូនយើងអាចធ្វើបានអរគុណច្រើនបាទ bye bye.